យើងខ្ញុំត្រូវការលក់ផ្ទះជាបន្ទាន់ដែលស្ថិតនៅក្នុងបូរីចតុមុខ2ដែលស្ថិតនៅភូមិស្វាយជ្រុំឃុំស្វាយជ្រុំស្រុកសាច់កណ្ដាលខេត្តកណ្ដាលបាទដែលជាតំបន់អភិវឌ្ឍន៍បាទតែនោះសង់សង់រួចជាស្ថាបត្យអាចរស់នៅបានតែម្ដងបាទដែលមានទំហំដី5ម៉ែត្រ2គុណនឹង14ម៉ែត្រកន្លះបាទទំហំផ្ទះ5ម៉ែត្រ2គុណនឹង7ម៉ែត្រកន្លះបាទដែលមានបន្ទប់ទទួលភ្ញៀវចំនួន1ផ្ទះបាយចំនួន1បន្ទប់គេងចំនួន3និងបន្ទប់ទឹកចំនួន3បាទសម្ភារៈដែលមាននៅក្នុងផ្ទះមានក្នុងផ្ទះបាយបាទសម្ភារៈដែលនៅក្នុងផ្ទះបាយមានទូចង្ក្រានចំនួន1ឈុតបាទចង្ក្រានចំនួន1គ្រឿងបាទស៊ីងលាងចានចំនួន1ឈុតបាទម៉ាស៊ីនបឺតផ្សែងចំនួន1គ្រឿងបាទសម្ភារៈនៅក្នុងបន្ទប់គេងមេគ្រូសាមានទូសម្លៀកបំពាក់ចំនួន1និងទូទូរទស្សន៍ចំនួន1សម្ភារៈនៅក្នុងបន្ទប់ទទួលភ្ញៀវមានទូទូរទស្សន៍ចំនួន1បាទសម្ភារៈនៅក្នុងបន្ទប់ទឹកមានម៉ាស៊ីនសម្ភារៈនៅក្នុងបន្ទប់ទឹកមានម៉ាស៊ីនទឹកក្តៅទឹកត្រជាក់ចំនួន1គ្រឿងបាទមានប្លង់រឹងបំបែកក្បាលដីបាទយើងខ្ញុំកំពុងតែបំពាក់ទ្វារឈើចំនួន3ទ្វារបន្ថែមទៀតបាទប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកលេខ015 65 16 11 017 44 37 56បាទតម្លៃយើងអាចពិភាក្សាគ្នាបានបាទសូមអរគុណ